្លាប់មកដើរលេងម្ដងនៅក្នុងមហោស្រពភាពយន្តកានកាលពី4ឆ្នាំមុននៅក្នុងនាមជាអ្នកស្នាហាខ្សែភាពយន្តលំអពេជ្ររំភើបត្រេកអរដែលបានត្រឡប់មកចូលរួមនៅក្នុងមហោស្រពភាពយន្តអន្តរជាតិធំជាងគេនៅក្នុងនាមនាងជាសមិទ្ធករដែលមានខ្សែភាពយន្តចាក់បញ្ចាំងជាផ្លូវការនៅក្នុងមហោស្រពនេះគឺ Theater Crosset ដែលជា Main Theater ដែលចាក់បញ្ចាំងរឿងរបស់ Fortnite ទាំងអស់នៅក្នុងការ Film Festival ថ្ងៃនេះLaura, my producer. ផលិតកររបស់ខ្ញុំកាលនេះគឺជាកាលមួយដែលយើងកំពុង pitch ពីដីសាតែ Yuki បានចូលក្នុង Fortnite program របស់ Khan ហើយខ្ញុំមកជាផលិតកររបស់គាត់អញ្ចឹងឥឡូវនេះយើងមក pitch រងថ្ងៃជាមួយ Co-production International អីចឹងទៅនៅកាលនេះគឺ Sea Beach ហើយគឺជា Fortnite Beach ហើយ pitching all along this beach មានតែ pitching សតហ្មងអញ្ចឹងឥឡូវនេះទីទៀតយើងនឹងទៅ pitching ទៀតទៅតទៀតយើងតទៀតយើងដើរទៅហ្មងទៅជួបជួបរងថ្ងៃគឺមួយថ្ងៃមានយ៉ាងហោចណាស់ក៏4ទៅ6ការណាត់ជួបដែរពីគេហៅថា producer ផលិតករពីប្រទេសដទៃក៏ដូចជា funding ពីប្រទេសដទៃហើយនឹង film festival ផ្សេងៗទៀតដែលគេមានជា program ដូចជាគេហៅថា development program ឬក៏ lab ឬក៏ script residency អីទាំងអស់ហ្នឹងចាចាចាជួបដើម្បីអីជួបដើម្បីយើងពពោះតែសា project រំដួលតែបងឡារ៉ាជាផលិតករខ្ញុំជាអ្នកសរសេរក៏ដូចជាអ្នកដឹកនាំរឿងហ្នឹងគឺយើងធ្វើវាទៅជា international co production ចាសម្រាប់ខ្ញុំសូម្បីតែយើងជាផលិតកម្មបារមីហើយគាត់ជាផលិតកម្មមិនផលិតកម្មទេគាត់ជា creative house របស់ភ្លើងគប់អីចឹងទៅyes យើងជា co producer របស់នៅស្រុកខ្មែរហើយសូម្បីតែយើងនៅក្នុង music យើងចង់ expand ទៅជា film យើងចង់ support អ្នកណាដែលថា best big talent របស់ខ្មែរហើយខ្ញុំឃើញថាគាត់ជា big talent របស់ខ្មែរថ្មីហើយ director ល្អមែនតើដែលគាត់ចូលក្នុង program នេះដែលវាquite prestigious មែនតើ so yeah សម្រាប់ខ្ញុំមកដោយសារខ្ញុំចង់ support គាត់ហើយយ៉ាខ្ញុំចង់ឃើញខ្មែរយើង rise ហ្មង so វាជា big time for us ហ្មងហើយយើងយក project ហ្នឹងទៅជា international co production ដើម្បីវាយើង take it to another level រសា my first feature នៃកន្ទីមួយរបស់ខ្ញុំគឺនៅក្នុងស្រុកនេះគឺយើងចង់ជាក្នុងស្រុកផងក្រៅស្រុកផង yes ហើយសង្ឃឹមថារំដួលអាចនឹងចូលក្នុង film festival ច្រើនដូចទីទៀតយើងនឹងទៅជា Red Sea Film Festival ខ្ញុំទៅ pitch នៅខាងហ្នឹងគឺជា Saudi side ប្រទេស Saudi Saudi Arabia ហើយសង្ឃឹមថាយើងអាចនឹងចូលក្នុង film festival របស់គាត់ហើយបាន funding ពីពួកគាត់ដែរដោយសារតែខ្ញុំគិតថានេះគឺជាអំឡងពេលដែល vocal ហើយនឹងសំឡេងរបស់ខ្មែរត្រូវតែមាននៅក្នុង international scene ហ្មងអញ្ចឹងខ្ញុំគិតថា Yuki's got the right voice yes. អូខេតោះអញ្ចឹងយើងទៅតទៀតដូចជាខ្សែភាពយន្តដែលខ្ញុំប្រចាំនៅ Fortnite ឆ្នាំនេះគឺជាភាពយន្តខ្លីខ្នាតខ្លីហើយ project ដែលយើងនឹងធ្វើរួមគ្នារវាងបារមីជាមួយនឹងភ្លើងគប់ហ្នឹងគឺជាខ្សែភាពយន្តវែង feature film ចា៎ feature film ដែលមានឈ្មោះថារំដួលដែលយើងបានទៅចែកជួបជាមួយនឹង friend producer ចា៎festival ជាមិនតែមានដូចជារដ្ឋដាមហុងកុងថៃវ៉ាន់ Red Sea Film Festival Doha yeah Doha a lot which Laura គាត់នឹងទៅមើលបន្ថែមទៀតហើយជាពិសេសយើងចង់បាន distributor ដែលជាអ្នកចែកចាយកុនដែលវាសំខាន់មែនតើសម្រាប់មាន distributor នឹង distributor ចាចាហ្នឹងហើយ so តោះយើងចូលក្នុង machine film និយាយថាមានអីខ្លះនៅប្រទេសណាគេមានអីខ្លះតាโอเคต่อ
ចឹងអញ្ចឹងនេះសរសាតអេជេនណាគេទីងកងមកគេទីងកងគេចែកគេលក់ឃើញណានឹងសរសាតអេជេនយ៉ាអូខេនៅក្នុងមហោស្រពការក្រៅតែពីការចាក់បញ្ចាំងហើយនឹងចូលមើលខ្សែភាពយន្តដែលដាក់ឲ្យប្រគល់ប្រជែងយករង្វាន់ធំនៅក្នុងមហោស្រពរដ្ឋធិលំអពេជ្របានជ្រើសកាសជាមួយនឹងមុំលូហាដើម្បីស្វែងរកម្ចាស់ឧបត្ថម្ភកម្មវិធីហើយនឹងដៃគូផលិតខ្សែភាពយន្តខ្នាតវែងរបស់នាងគឺរឿងរំដួល Complete តែហៅ Westtech Westtech ណាស់ហើយហៅអ្នកទីញដើម្បីយកទៅចាក់តាមហងកុនប្រទេសគេមួយមួយហ្នឹងហើយហ្នឹងហើយវាខ្សែស្ពេចហ្នឹងល្អរីសស្ពេចមានកុនខ្មែរក្នុងនឹងមួយងៀតឆ្នាំហ្នឹងនេះឋានណាទីកងចាក់បងខាងកងឆាកពីស្រុកខ្មែរចា៎គេជា sales agent សម្រាប់ជាភ្នាក់ងារចែកចាយនិងលក់ខ្សែភាពយន្តរបស់យើងទៅកាន់ហុងកុននៅតាមប្រទេសផ្សេងៗ Laura ក៏ចេញទៅជួបជាមួយនឹង Saudi ខាង committee Saudi ដែលគេ run film festival នៅ Saudi ហើយមានជា co production company មានជា producer មានជា funding ដែលគេ support សម្រាប់ international co productionនេះគេហៅថាផ្សារកុនដែលជាកន្លែងដែលគេដាក់កុនលក់ពី sale agent មានថាភ្នាក់ងារលក់ផ្សេងៗហើយនេះជាឆ្នាំលើកទី1បន្ទាប់ពី4ឆ្នាំមុនដែលខ្ញុំមកជាកូនក្មេងមកមើលគេមើលឯងតើ industry ហ្នឹងមិនឯងមិនឥឡូវនេះមកជាមួយនឹងកុនខ្នាតតូចរបស់យើងក៏ដោយហើយបូករួមជាមួយនឹងខ្សែភាពយន្តវែងដែលយើងកំពុងតែស្វែងរកថវិកាក្នុងការផលិតសង្ឃឹមថានឹងអាចផលិតឆាប់ឆាប់នៅក្នុងឆ្នាំ2026ហើយអាចមកដាក់លក់នៅនឹងដែរដើម្បីយើងចាត់ការចែកចាយកុនខ្មែររបស់យើងទៅលើពិភពលោកហើយសบายចិត្តព្រោះយល់និយាយទៅឥឡូវគឺដាគឺយល់ហ្មងវគ្គមុនអត់ដឹងថាគេមកដាក់អីគេអីដាក់គេឥឡូវសូម្បីតែដឹងទៅ poster កុនមួយយើងដឹងថាអូកុនហ្នឹង select នៅ festival ណាអីនៅ festival ណាអ្នកណា produce ក្រុមហ៊ុននេះគេធ្វើអីដឹងទាំងអស់អញ្ចឹង yeahតែពេលយើងដើរមើល4ឆ្នាំបន្តមកអញ្ចឹងទៅឃើញថាដូចឆ្នាំនេះអញ្ចឹងយើងមានកុនtenement របស់ខ្មែរយើងមកដាក់លក់ដែរជារឿងគេហៅថារឿងរន្ធត់បែប horror film ពីខាងកងឆាកអញ្ចឹងហើយយើងមាន filmmaker យើងបង Danix San ក៏មក pitch project គាត់នៅកានខ្ញុំលពូរាធិបានមានកុនមក screen នៅ Cannes Premiere អញ្ចឹងឃើញថាវាចាប់ដើមកើតឡើងទោះបីជាមិនច្រើនក្តីសម្រាប់វិស័យភាពយន្តកុននៅស្រុកខ្មែរនេះតែវាជាសង្ឃឹមមួយសម្រាប់ឲ្យចំនួនក្រោយហើយជាពិសេសសម័យពួកខ្ញុំហ្នឹងចាប់ដើមមកព្រោះថាដល់តែយើងចាប់ដើមបានវាមានគេថារបបកំហើយតទៅបន្តថែមទៀតហើយបើសិនជាយើងមកប្រៀបធៀបជាមួយនឹងប្រទេសរតីដូចគេដាក់នេះនេះឈៀល15ឆ្នាំយើងប្រកបតែជានៅក្រោយគេប៉ុន្តែវាមិនសំខាន់ទេរឿងក្រោយគេមុនគេអ្វីដែលសំខាន់គឺយើងចាប់ដើមធ្វើហើយយើងចាប់ដើមបង្ហាញពីសម្លេងនិងរូបភាពពីខ្សែភាពយន្តរបស់ខ្មែរដែលយើងនិយាយថា The Voice of Cambodian New Wave Cinema ដែលហ្នឹងគឺសំខាន់ហើយខ្ញុំសង្ឃឹមថាសម្រាប់ខ្ញុំអាចនឹងត្រឡប់មកវិញម្ដងទៀតសម្រាប់ខ្សែភាពយន្តបន្ទាប់ដែលជាខ្សែភាពយន្តខ្នាតធំពលនេះមកជាមួយខ្សែភាពយន្តខ្នាតខ្លីហើយឃើញថា
វិស័យរបស់យើងចាប់ដើមកើតឡើងជាមួយនឹងអ្នកផលិតករវ័យក្មេងដូចបងឡូរ៉ាដែលគាត់ក៏ចាប់ដើមចាប់មានចំណាប់អារម្មណ៍មកកាន់ខាងខ្សែភាពយន្តកុនដែលវាជាក្តីសង្ឃឹមមួយទៀតដើម្បីថាព្រោះយើងត្រូវការផលិតករនៅស្រុកខ្មែរយើងយើងត្រូវការផលិតករដើម្បីកាន់ project ហ្នឹងឲ្យវាកើតឡើងទៅជាការប៉ັດហើយដល់ស្វែងរកនៅfunding ថវិកាក៏ដូចជាសហផលិតករផ្សេងផ្សេងក្នុងការផលិតដើម្បីឲ្យ project ហ្នឹងវាមានរូបភាពធំជាងគ្រាន់តែយើងធ្វើបង្កើតឡើងហើយយើងចាក់បញ្ចាំងក្នុងស្រុកអាហ្នឹងគឺជាអ្វីដែរខ្ញុំមើលឃើញថាយើងកំពុងតែទៅហើយច្រើនតិចក្តីអីគឺយើងមានមិនមែនអត់ទេអញ្ចឹងអាហ្នឹងគឺជាក្តីសង្ឃឹមមួយដែរដែលខ្ញុំមើលឃើញហើយសប្បាយចិត្តលំអពេជ្របានคลายទៅជាអ្នកដឹកនាំរឿងដែលមិនបានឆ្លងកាត់សាលាកុនអតីតនិស្សិតនៅសាលាសារព័ត៌មាន DMC រូបនេះបានរៀនសូត្រคลายខ្លួនទៅជាអ្នកដឹកនាំរឿងមួយជាមួយនឹងការអនុវត្តជាក់ស្ដែងហើយនឹងការឆ្លងងឹបងល់ខ្សែភាពយន្តមហោស្រពភាពយន្តកានអាចជាថ្នាលមួយសម្រាប់បណ្ដុះបណ្ដាលផ្ដល់គំនិតដល់អ្នកដែលចង់ដើរលឿនទៅមុខនៅក្នុងវិស័យភាពយន្ត This is my actress នេះក៏ជាតួសម្ដែងនៅក្នុងរឿងស៊ីនិករបស់ខ្ញុំ I'm sorry I'm speaking in Khmer Yeah, hello. Yeah. I'm Sylvia. Sylvia. From the Philippines. Philippines. Play the Mamong character. Tua ai nai khnong rueang Silik. Yeah. Very good. Bye bye. Bye bye. See you tonight. Yeah, see you. Bye. Thua damnao mao krau prateh chi pisah mao chou ruom mahaosrop phiep yon sem sem man tham ta neu ka ni. Khop prateh yeung mien Busan nai khnong Asia yeung mien ជប៉ុនយើងមានច្រើននៅតាម region របស់យើងមានថានៅតាមភូមិភាគរបស់យើង Singapore Film Festival ហើយការចឹងមានសម្រាប់ខ្ញុំគាត់ថាការធ្វើដំណើរមកកាន់មហោស្រពភាពយន្តនៅក្រៅប្រទេសគឺជួយយើងដើម្បីអីយើងបើកផ្នែករបស់យើងយើងបើកចិត្តរបស់យើងឲ្យដឹងថាតើ industries មួយហ្នឹងវាគេដាល់ដល់ណាហើយកុំឲ្យយើងគិតតែថាអូខ្មែរបានតែប៉ុណ្ណឹងក៏ប៉ុន្តែមិនមែនទេមកពីយើងអត់បានចេញមកក្រៅយើងអត់បានមកមើលគេយើងអត់បានមកបង្រីកមហិច្ឆតារបស់យើងថាយើងអាចទៅលើសនឹងបានហើយយើងអាចបង្ហាញគេឲ្យពិភពលោកស្គាល់ពីយើងក្នុងនាមមួយក្នុងន័យមួយគឺពិភពលោកពិតជាត្រូវការលើពីកម្ពុជាអាហ្នឹងគឺចំណុចសំខាន់ពិភពលោកត្រូវការលើពីកម្ពុជាពីព្រោះកម្ពុជាអ្វីដែលគេស្គាល់ពីកម្ពុជាគឺសង្គ្រាមពីគ្រឿងខ្មែរក្រហមពីរឿងcorruption រឿងពុករលួយរឿងអីទាំងអស់ហ្នឹងតែអាហ្នឹងវាមិនមែនជាកម្ពុជាសម័យថ្មីទេយើង move forward ហើយយើងដើរផុត40ឆ្នាំហើយយើងឃើញថាសហគមន៍ច្នៃប្រឌិតរបស់យើងគឺចាប់ដើមធំទៅហើយអញ្ចឹងត្រូវការឲ្យអ្នកដែលមានទេពកោសល្យទាំងអស់គ្នាបើកចិត្តឲ្យទូលាយមកមើលពិភពលោកហើយដឹងថាពិភពលោកត្រូវការលើពីយើងហើយយើងមានអីឲ្យពិភពលោកត្រូវការពីយើងដូចគ្នាដែរអញ្ចឹងអាហ្នឹងគឺជាអីដែលខ្ញុំតែនិយាយថាIt's not just about we represent Cambodia in order to show who we are, but it's more matter about the world know that we have something to offer. យើងមានអីឲ្យពិភពលោកដូចគ្នា. They need to learn from us. They need to know ថាកម្ពុជាជាជនជាតិមួយដែលរស់រវើកហើយអត់ធ្មត់បំផុត. ហើយសម្លេងរបស់យើងគឺមានន័យមែនតើនៅក្នុង contact មួយគឺពិភពលោកឥឡូវដើរទៅម្ដងទៀតហើយ. មានសង្គ្រាមសម្លាប់គ្នាឯង. ខ្មែរយើងជួបអស់ហើយណា.ចឹង they need to hear from us ថាមិនបើយើងអាចកសាងប្រទេសយើងមកដល់ហ្នឹងប្រជាជនយើងមិន how vibrant and resilient we are អាហ្នឹងគឺជាអីដែលយើងអាច offer to the world
អូហើយសម្រាប់ខ្ញុំខ្ញុំគាត់ថាមួយទៀតដែលជាកត្តាសំខាន់សម្រាប់ស្រុកខ្មែរគឺមានអ្នកវិនិយោគក្នុងស្រុកដែលគួរតែចាប់ដើមចៃលុយក្នុងការបង្កើតគ្រប់គ្រងដាក់លុយចូលទៅក្នុងវិស័យភាពយន្តហ្នឹងពីព្រោះមានន័យថាយើងដាក់លុយយើងអាចនឹងភាគរយច្រើនត្រឡប់បានថែបកានត្រឡប់មកវិញពីព្រោះ market ស្រុកខ្មែរយើងដើរក្នុងស្រុកយើងមានហងកុនច្រើនជាងមុនយើងមានអ្នកទស្សនាច្រើនជាងមុនហើយទីផ្សារអន្តរជាតិគឺថាគេបច្ចុប្បន្នលើពីកម្ពុជាមែនតើអញ្ចឹងសម្រាប់អ្នកវិនិយោគក្នុងស្រុក yes ຕົកលុយធ្វើអីចាយលុយលើការច្នៃប្រឌិតជាពិសេសនៅលើភាពយន្តកុនមួយហើយវាជាវេទិកាមួយដែលធំមែនតើសម្រាប់ប្រទេសមួយមួយព្រោះកុនគឺសម្រាប់ស្មៃយើងគេហៅថាមិនកុនភាពយន្តគឺជាសិល្បៈទី7ព្រោះមានសិល្បៈចូលទៅក្នុងទាំងអស់សំឡេងរូបភាព set design culture literature មានតែអក្សរសិល្ប៍មានអីក្នុងទាំងអស់អញ្ចឹងសម័យ golden age មានតែ golden era យើងមានចម្រៀងយើងមានភាពយន្តរបស់យើងដើរដល់កំពូលប្រទេសជិតខាងគេមើលកុនយើងសម័យតថៃទៅមើលកុនយើងកាលពីជំនាន់សម្ដេចតាចុះឥឡូវហើយអីក៏យើងអាចធ្វើបានតែយើងត្រូវការជំនួយយើងត្រូវការការគ្រប់គ្រងយើងត្រូវការអ្នកដែលគាត់មានថវិកាជាវិនិយោគដាក់លុយមកសម្រាប់គ្រប់គ្រងនៅខ្សែភិយន្តក្នុងស្រុករបស់យើង